បាទជំរាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់ពូហួរថ្ងៃនេះគឺក្មួយមកសុំតែម្ដងដោយមកសម្ញហ្នឹងគឺខ្ញុំឲ្យបងវាអញ្ចឹងទៅក៏វាសួរបងវាទៅក៏បានមកដល់ផ្ទះខ្ញុំមកសុំតែម្ដងខ្ញុំក៏ធ្វើការឲ្យក្មួយដែលបានមកសុំហ្នឹងទៅបាទអញ្ចឹងឯងទាំងអស់គ្នាបានខមមិននៅក្នុងវីដេអូខ្ញុំជាច្រើនដែលគាត់បានខមមិនចង់បានចឹងទៅក៏ខ្ញុំមិនដឹងថាឲ្យយ៉ាងម៉េចព្រោះនៅឆ្ងាយភូមិឆ្ងាយខេត្តចឹងទៅក៏ខ្ញុំមិនដឹងធ្វើម៉េចបាទរីតែថ្លៃសេវាថ្លៃដឹកជញ្ជូនហ្នឹងវាលើសថ្លៃត្រីនឹងបាត់អីចឹងក៏ពិបាកបាទអធិស្ឋានផងអ្នកទាំងអស់គ្នាបាទដែលខ្ញុំមិនបានឲ្យអ្នកដែលនៅឆ្ងាយខេត្តហើយខ្ញុំកំពុងតែឲ្យក្មួយដែលខ្ញុំនេះគឺថាត្រីហ្នឹងគឺខ្ញុំបានហើយចិញ្ចឹមវាយូរហើយហើយមួយឆ្នាំមុនគឺខ្ញុំចំយូរហើយនៅក្នុងឆាណែលចាស់ខ្ញុំគឺវាបានហើយមញូតិចពេកក៏បង្កើតឆាណែលថ្មីតែម្ដងទៅបាទបាទត្រីហើយខ្ញុំឲ្យនេះគឺទូចមួយធំមួយដោយសារតែអស់ហើយដាច់ stop ឲ្យត្រីខ្ញុំលែងមានទៀតហើយបាទនេះឃើញឯងបងប្អូនគឺក្មួយខ្ញុំវាស្រឡាញ់វាឃើញត្រីវាស្រឡាញ់មែនតើនិយាយទៅក្មេងៗឲ្យតែឃើញគឺថាចង់តែលេងហ្មងវាបើកទៅស្អាតណាបន្ទាប់ពីខ្ញុំឲ្យត្រីដ៏សែនធំក៏ឲ្យកូនត្រីដ៏សែនតូចនេះទៅឲ្យក្មួយខ្ញុំមួយទៀតបន្ទាប់មកក្មួយខ្ញុំម្នាក់ទៀតបាទក៏បានមកទៀតហ្នឹងហើយខ្ញុំក៏ពងតែស្រងស្រាប់តែវាមកមួយទៀតដាច់ចកេះហ្មងសុំឡើងអស់ stop ឲ្យនេះងាយឃើញវាមកមួយទៀតទេដែលខ្ញុំក៏ពងតែថតហ្នឹងវាមកមួយទៀតនេះថាមកទៅអីខ្ញុំមកសុំត្រីខ្ញុំក៏ស្រងឲ្យវាមួយទៅដោយសារត្រីខ្ញុំវាអស់អាធំខ្ញុំស្រងអាតូចឲ្យវាទៅបាទអើយអ្នកដែលចង់បានហើយឬក៏មានចំងល់អីហ្នឹងសុំហើយទាំងអស់គ្នាឬក៏ក្មួយហ្នឹងឆាតចូលផេកខ្ញុំទៅបាទផេកឈ្មោះដូចគ្នាឈ្មោះដូច YouTube ដែរណាបាទពីព្រោះថានៅក្នុងនេះគឺអត់សូវបានតបទេបើសិនជាអ្នកគ្នាចង់ដឹងចង់អីចង់ហើយដឹងពីរបៀបចិញ្ចឹមឬក៏ប្រម៉ូត channel អីចឹងចូលមកហើយ Facebook មកស្រួលតាក់ទងគ្នាណាបាទនេះបងប្អូនដែលខ្ញុំឲ្យត្រីមកសម្ញខ្ញុំបានទៅជាប់នឹងនៅវីដេអូមុនហ្នឹងខ្ញុំឲ្យបងវាដល់ពេលអញ្ចឹងទៅវាក៏សួរបងវាវាក៏បានមកដល់ផ្ទះខ្ញុំទៅខ្ញុំក៏ភ្ញាក់ផើតយ៉ាស់មកចេះមកសុំទាំងបងប្អូនមកសុំទាំងអីចេះខ្ញុំក៏មិនមែនថាអត់ឲ្យទេគឺខ្ញុំថាឲ្យចាំមើលបងទៅមើលត្រីចាំមើលពូទៅមើលត្រីសិនពូថាអត់គឺអត់ហើយប៉ុន្តែសំណាងល្អដែរពូមានត្រីខ្លះខ្លះឥឡូវវាចង់ដាច់ stop អីពូនឹងថាទៅរកជាត់នៅហើយបឹងដើម្បីយកវាមកបង្រៀនឲ្យវាអួតហើយចាំឲ្យក្មួយតាមក្រោយពូថាត្រីក្រមហើយព្រៃឬក៏ត្រីអេសានត្រីខ្មែរយើងហ្នឹងក៏វាមិនណយដែរគឺស្អាតដូចគ្នាទេគ្រាន់តែវាយូរធំយូរតូចបាទអញ្ចឹងខ្ញុំឲ្យក្មួយតែប៉ុណ្្នឹងទេបាទជួបគ្នានៅវីដេអូក្រោយទៀតជាមួយខ្ញុំពូហួរបាទសូមអើយជម្រាបលាទៅកាន់អើយទាំងអស់គ្នាឬក៏ក្មួយបាទអរគុណច្រើនបើមានការអីអាចទំនាក់ទំនងមកផេកខ្ញុំបានឈ្មោះដូចគ្នាទេបាយបាយ